សួស្តីអ្នកគ្នាជាងមកទៀតអ្នកគ្នាហើយថ្ងៃនេះដែរ Free Fire បានតម្លាក់ជាមួយនឹង Prim 6ឲ្យខ្ញុំអ្នកគ្នាហើយនៅសុកសុក Free Fire តម្លាក់ឲ្យអញ្ចឹងដឹងមិនទេអ្នកគ្នាចេះយកទៅហើយដោយខែមុនគឺខ្ញុំផុសជាមួយនឹងខ្ញុំ Prim 5អ្នកគ្នាហើយសម្រាប់ថ្ងៃនេះដែរគឺជាខែថ្មីគឺខ្ញុំឡើង Prim 6អ្នកគ្នាហើយនៅសុកសុក Free Fire តម្លាក់ឲ្យអញ្ចឹងយើងអត់ដឹងមិនដែរអ្នកគ្នាចេះតែទទួលយកទៅហើយអ្នកគ្នាឡើង Prim ប៉ុន្មានទេអ្នកគ្នាហើយសម្រាប់ខ្ញុំវិញគឺ Prim 6ហើយវាមិនជាច្រើនទេអ្នកគ្នាហើយក៏មិនជាតិចដែរជាបើសិនជាបងបងអូនៗក៏ដល់ Prim ណាយអាច comment លេងបានហើយថ្ងៃនេះខ្ញុំមក review ក៏ដូចជាមកបង្ហាញជាមួយនឹង account Prim 6អ្នកគ្នាទស្សនាចង់ដឹងថាจะមានកំភ្លើងល្អអីខ្លះក៏ដូចជាមានកៅអីខ្លះអ្នកគ្នាជាងចូលមកកំភ្លើងឃើញថាមានជាមួយនឹង M4A1 level 3អ្នកគ្នាហើយក៏ដូចជា AK Dragon level 3ហើយ Scar level 3អ្នកគ្នា Scar នេះគឺ level 3ដែរ Scar ត្រីអ្នកគ្នាជាមួយ Groza របស់ free អ្នកគ្នា Farm អត់មានទេ XM8 ជាមួយនឹង level 3ដែរអ្នកគ្នាហើយជាមួយនឹង AN94 គឺ Lucky level 1 Plasma អត់មានទេ AUG អត់ដែរអ្នកគ្នា Parafal របស់ free ហើយសម្រាប់ភ្លើង3ខាងក្រោមនេះគឺអត់មានដូចគ្នាអ្នកគ្នាចឹងអែមដែរអ្នកគ្នាសម្រាប់កំភ្លើងរះឆ្ងាយគឺខ្ញុំមានច្រើនដែរហើយសម្រាប់កំភ្លើងបែប one shot អាកំភ្លើងធំធំនេះវិញគឺអត់មានទេអ្នកគ្នាមាន Lucky level 1នេះមួយអ្នកគ្នាចឹងហើយគឺគួរសមដែរអ្នកគ្នាហើយសម្រាប់កំភ្លើង3នេះវិញគឺអត់មានទាំងអស់អ្នកគ្នា skin អត់មានល្អល្អទេសម្រាប់កំភ្លើងបាញ់ចិត្តរះវិញមានជាមួយនឹង UMP level 3ជាមួយនឹង MP5 ការ៉ុតអ្នកគ្នា MP5 ការ៉ុតក៏ដូចជា MP40 level 3ក៏ដូចជា Lucky ម្ដងដែរចឹងអែមគួរសមដែរអ្នកគ្នាជាមួយនឹង P9 level 3ដូចគ្នាហើយ Thompson អ្នកគ្នា Thompson នេះគឺ Lucky ដូចជា level 1 level 2អ្នកគ្នាគឺ គឺទឹកចាប់ថ្មីថ្មីដែរហើយ Victor គឺ Victor ភ្លោះចាប់យូរហើយអ្នកគ្នាអាហ្នឹង Victor ភ្លោះ Lucky អ្នកគ្នាហើយសម្រាប់កំភ្លើង2ខាងក្រោមគឺរបស់ free អ្នកគ្នាសម្រាប់ short gun ដែលជាកំភ្លើង snap ហ្នឹងគឺខ្ញុំមាន M1014 នេះគឺពីរដើមអ្នកគ្នា level 3មួយក៏ដូចជា Lucky level 1មួយអ្នកគ្នាហើយជាពិសេសគឺ M1018 នេះគឺមានរហូតដល់3ដើមអ្នកគ្នាមាន Lucky level 1ក៏ដូចជា Lucky level 3ហើយនិង snap ខ្សាច់អ្នកគ្នាជាងអែមដែរអ្នកគ្នាគ្រាន់ភាគច្រើនគឺខ្ញុំលេង snap ខ្សាច់អ្នកគ្នាហើយ Max 7គឺមានមួយដែរអ្នកគ្នារបស់ free អាហ្នឹងអ្នកគ្នា claim បានដូចគ្នាអ្នកគ្នា Max 7ហ្នឹងភាគច្រើនគឺបានគ្រប់គ្នាសម្រាប់ snap វិញគឺអត់មានទេដោយសារតែខ្ញុំមិនមែនជាអ្នកលេង snap អ្នកគ្នាកំភ្លើងខ្លីក៏អត់មានអីដែរអ្នកគ្នាដោយសារតែខ្ញុំអត់សូវបានបាញ់ទេហើយក៏ខ្ញុំអត់ដែលបានចាប់ដែរកំភ្លើងខ្លីចឹងអត់មានទេហើយយើងចូលមកមើលកបិតវិញអ្នកគ្នាស្នាប់កបិតក៏ដូចជាខ្ទះហ្នឹងគឺខ្ញុំមាន8ខ្ទះមាន8អ្នកគ្នាហើយស្រាប់កបិតតូចហ្នឹងគឺមានរហូតដល់12អ្នកគ្នាហើយគួរសមដែរអ្នកគ្នាវាមិនជាច្រើនទេអ្នកគ្នាដោយសារតែ account ខ្ញុំ account តូចអញ្ចឹងទៅតែលេងបានដូចជា4 5ឆ្នាំដែរអ្នកគ្នាហើយខ្ញុំលេងខានលេងខានអញ្ចឹងទៅវាអត់សូវបានច្រើនដូចគ្នាស្រាប់កបិតនេះគឺមាន5 lucky 3ដើមក៏ដូចជារបស់ធម្មតា2ដើមដូចគ្នាអ្នកគ្នាហើយសម្រាប់កាដៀវនេះគឺមាន4ដើមដូចគ្នាអ្នកគ្នាដូចខ្ញុំនិយាយជឿអ្នកគ្នា account ខ្ញុំលេង level ត្រឹម59អ្នកគ្នាហើយលេងទៅបាន4 5ឆ្នាំទេដូចជាក្តាប់ដៃនេះឃើញតែ2អ្នកគ្នាគឺអត់មានច្រើនទេដោយសារតែខ្ញុំអត់សូវបានលេងហើយក៏ដូចជាអត់សូវបានចាំតែអញ្ចឹងអ្នកគ្នាអញ្ចឹងមានមកអាចលេងបានអ្នកគ្នាមកគួរសមអញ្ចឹងណាហើយក្របបែកនេះគឺមានរហូតដល់19ក្របបែកតកមាន11អ្នកគ្នាចឹងមិនជាល្អឯនេះណាទេអ្នកគ្នាដោយសារតែ account ខ្ញុំថ្មីដែរអញ្ចឹងដូចអ្នកគ្នាឃើញស្រេចហើយគឺត្រឹម level 59ទេអ្នកគ្នាចឹងកំភ្លើងនេះក៏អត់មានទេអ្នកគ្នា Rebody អីហ្នឹងក៏អត់មានទេចេញជុំមើលកៅអៅវិញអ្នកគ្នាសម្រាប់ឈុតកៅអៅគឺខ្ញុំមានរហូតដល់61ដែរអ្នកគ្នា សម្រាប់កៅអៅ4ពណ៌នោះគឺមាន2 2ឈុតអ្នកគ្នាអញ្ចឹងវាសរុបទៅគឺ8ឈុតហើយ4ពណ៌2ដងគឺ8ឯអ្នកគ្នាសម្រាប់ឈុតគឺមានក្បាលគោមានអីអញ្ចឹងអ្នកគ្នាហើយសម្រាប់ឈុតនេះគឺមាន3ឈុតដែរសម្រាប់មួកគឺយើងមានច្រើនគួរសមដែរក៏ដូចជាសក់អ្នកគ្នាមានរហូតដល់76ទាំងប្រុសទាំងស្រីអ្នកគ្នាមានសក់ lucky ខ្លះសក់អីខ្លះអញ្ចឹងអ្នកគ្នាសក់4ពណ៌ខ្លះអញ្ចឹងទៅហើយសម្រាប់មុខវិញគឺមានមុខក្បាលគោក៏ដូចជាមុខឆ្កែមុខផ្សេងផ្សេងច្រើនទៀតអ្នកគ្នាដូចអ្នកគ្នាឃើញអញ្ចឹងក៏ខ្ញុំបាទនិយាយដែរអ្នកគ្នាវាច្រើនគួរសមដែរ51ហើយមុខនេះគឺមានរហូតដល់21អ្នកគ្នាទាំងប្រុសទាំងស្រីហើយសម្រាប់កៅអៅមានមកល្មមអ្នកគ្នាមាន145មាន Blue Lock មានកៅអៅក្បាលគោឬជាកៅអៅសាក់ level 1ដែរអ្នកគ្នាហើយនឹងកៅអៅ Lucky ច្រើនដែរអ្នកគ្នាមកគួរសមលេងបានដែរអ្នកគ្នាវាមិនច្រើនដល់ account ធំទេអ្នកគ្នាវាមកល្មមខ្ញុំអាចលេងបានអ្នកគ្នាសម្រាប់ខោមាន100អ្នកគ្នាមាន lucky ខ្លះទៅក៏មានចាប់ខ្លះក៏ដូចជាមានកៅអៅមិនពណ៌ខោ4ពណ៌អ្នកគ្នា។ គឺមានមកគួសមសម្រាប់ស្បែកជើងគឺមាន81ទាំងប្រុសទាំងស្រីអ្នកគ្នាហើយស្រាប់បែកជើងគឺភាគច្រើនខ្ញុំស្រឡាញ់ចូលចិត្តជាងគេគឺបែកជើងតុក្កតាអ្នកគ្នាដូចនេះឃើញខ្ញុំអូសមកអញ្ចឹងហើយស្រាប់កៅអៅដែលនៅសល់អត់ទាន់បាន claim ហ្នឹងគឺ8ដែរអ្នកគ្នាអត់ទាន់បានបើកវាយកមកលេងណាស្រាប់ style មានរហូតដល់33ដែរអ្នកគ្នា style រំគឺមានរហូតដល់33អ្នកគ្នាចឹងមកគួសមអ្នកគ្នាសម្រាប់ style យើងចូលជាមួយ SWAT ក៏ដូចជាលេងជាមួយ team ហ្នឹងគឺមានរហូតដល់3ដែរអ្នកគ្នាចឹងមកគួសមអ្នកគ្នាដូចខ្ញុំនិយាយចឹង account តូចខ្ញុំគឺមិនល្មមលេងបានអ្នកគ្នាវាមិន skin ច្រើនទេតែក៏មិនតិចដែរអ្នកគ្នាវាមកល្មមលេងណាចឹងមកគួសមខ្ញុំអាចលេងបានហើយសម្រាប់ style ទាំងអស់នេះក៏មានមួយដែរអ្នកគ្នា style ផ្នែក enemy ទប់ទៅចាប់បានដែរណាអ្នកគ្នាហើយសម្រាប់អានេះគឺអត់មានទេ style ទាំងអស់នេះគឺអត់ទាំងអស់អ្នកគ្នាអត់បានទិញទេហើយយើងចូលមើលកាបូបកាបូបមានរហូតដល់47ដែរអ្នកគ្នាចឹងមានមួយល្មមខ្ញុំអាចលេងបានអ្នកគ្នា skin សាកសពមាន52ក៏ដូចជាឆាត់យងមាន48អ្នកគ្នាហើយសម្រាប់ឆាត់យងនៅជាមួយយន្តហោះជាប់យន្តហោះហ្នឹងគឺមានរហូតដល់3ដែរអ្នកគ្នាហើយស្អាតស្អាតដែរមានសេះមានទូកក៏ដូចជាអានេះ sky តកកហ្នឹងអ្នកគ្នាមាន3ទាំងហ្នឹងហើយស្រាប់អីគេស្អីគេនេះអ្នកគ្នាចង់ច្រឡំហ្នឹងនេះហើយឡានយើងមាន9ក៏ដូចជាម៉ូតូមាន12ឡាននេះមាន3ឡាននេះមាន3ឡាននេះមាន5ស្រាប់ឡាន Monster Truck នេះមាន7 1ក៏ដូចជាសេះ1អ្នកគ្នាហើយมันមានអីច្រើនទេអ្នកគ្នាដូចខ្ញុំបង្ហាញអញ្ចឹងមានល្មមល្មមអាចលេងបានទេអ្នកគ្នាវាមិនច្រើនដល់ account ធំទេអ្នកគ្នាដោយសារតែ account ខ្ញុំតូចណាអ្នកគ្នាហើយទៅតែលេងបាន5ឆ្នាំទេហើយខ្ញុំលេងខានលេងខានផងអ្នកគ្នាហើយសម្រាប់វីដេអូយើងក៏មានត្រឹមប៉ុណ្្នឹងអ្នកគ្នាកុំភ្លេចជួយ like ជួយ share ក៏ដូចជា comment និង follow page ក៏ដូចជា subscribe channel ម្នាក់ផងអ្នកគ្នាអរគុណច្រើនជួបគ្នាវីដេអូក្រោយអ្នកគ្នាbye bye។